ការសិក្សាប្រវត្តិសាស្ត្រមិនថាប្រវត្តិសាស្ត្ររបស់ជាតិខ្លួនឯងឬក៏ប្រវត្តិសាស្ត្ររបស់ពិភពលោកនោះទេវាគឺជារឿងដ៏សំខាន់មួយដើម្បីស្វែងយល់អំពីដំណើរដើមតោនិងការវិវត្តរបស់យើងដែលជាមនុស្សជាតិអំពីហេតុការណ៍សំខាន់ជាច្រើនដែលបានកើតឡើងហើយនោះគឺជាធាតុផ្សំចម្បងសម្រាប់ស្វែងយល់ពីព្រឹត្តិការណ៍នាពេលបច្ចុប្បន្នព្រមទាំងអាចយកជាមេរៀនល្អៗសម្រាប់ជាបទពិសោធន៍ទៅថ្ងៃអនាគតប្រវត្តិសាស្ត្រពិភពលោកបានចាប់ផ្ដើមឡើងកាលពីប្រមាណ 6,000 ឆ្នាំមុនជាមួយនឹងការបង្កើតសំណេរដើម្បីកត់ត្រាហេតុការណ៍ប្រវត្តិសាស្ត្រក៏ប៉ុន្តែដំណើររឿងរបស់មនុស្សជាតិយើងបានចាប់ផ្ដើមឡើងតាំងពីមុនប្រវត្តិជាសំណេរនេះទៅទៀតដែលគេហៅថាជាសម័យកាលបូរេប្រវត្តិនៅមុនពេលមានការបង្កើតអក្សរយើងមានត្រឹមតែឯកសារបែបបុរាណវិទ្យាប៉ុណ្ណោះដើម្បីសិក្សាស្វែងយល់អំពីដំណើររឿងរបស់បុព្វបុរសដើមរបស់យើងមានដូចជាឆ្អឹងឧបករណ៍ប្រើប្រាស់រូបគំនូរជាដើមឡើយដែលត្រូវបានគេរកឃើញតាមរយៈកំណាយបុរាណវិទ្យាទូយ៉ាងណាអ្នកសិក្សាស្រាវជ្រាវផ្នែកបុរាណវិទ្យានិងនរៈវិទ្យាបានព្រមព្រៀងគ្នាថាមនុស្សដើមដំបូងដែលមានលក្ខណៈជាមនុស្សពិសេសខុសប្លែកពីសត្វមានវត្តមាននៅលើផែនដីកាលពីប្រមាណ 50,000 ឆ្នាំមុនហើយលក្ខណៈពិសេសដែលបែងចែកខុសស្រឡះរវាងមនុស្សនិងសត្វគឺមិនស្ថិតនៅលើការដើរជើងពីរឬការកែច្នៃឧបករណ៍សម្រាប់ប្រើប្រាស់នោះទេលក្ខណៈពិសេសបំផុតរបស់មនុស្សនោះគឺភាសាសត្វទូរៃខ្លះៗដែលអាចឲ្យពួកវាយល់គ្នាបានក៏ប៉ុន្តែវាមិនមែនជាភាសាដែលមានលក្ខណៈជឿនលឿនដូចមនុស្សនោះទេការដែលมันមានភាសានិយាយគ្នាបាននេះហើយទើបធ្វើឲ្យសត្វមានការវិវត្តទៅមុខយឺតជាងមនុស្សយ៉ាងដាច់ឆ្ងាយខ្លាំងសត្វចំណាស់ដូចជាខ្លាតោដំរីមានបទពិសោធន៍ច្រើនពីមេរៀនក្នុងជីវិតប៉ុន្តែត្រូវបាត់បង់បទពិសោធន៍ទាំងនោះអស់នៅពេលដែលពួកវាស្លាប់ទៅហើយសត្វថ្មីចំនួនក្រោយត្រូវចាប់ផ្ដើមពីចំណុចសូន្យឡើងវិញចំណែកមនុស្សវិញគឺផ្ទុយពីសត្វដោយសារតែមនុស្សយើងមានភាសាដែលអាចនិយាយរ៉ាយរ៉ាប់រឿងរ៉ាវដែលគេបានជួបកន្លងមកប្រាប់ទៅក្មេងចំនួនក្រោយឲ្យបានរៀនសូត្រឬយកបទពិសោធន៍ទាំងនោះឧទាហរណ៍ជាក់ស្ដែងប្រជាជនខ្មែរយើងចំនួនមុនប្រកបជាបាននិទានរឿងពីប្រវត្តិដ៏ជូរចត់កាលពីសម័យពលពតប្រាប់ទៅដល់កូនចៅរបស់ខ្លួនជាការពិតណាស់ដែលវាជាផ្នែកមួយអាចឲ្យកូនខ្មែរចំនួនក្រោយស្គាល់ប្រវត្តិសាស្ត្ររបស់ជាតិខ្លួនហើយអ្វីដែលរឹតតែសំខាន់ទៀតគឺដាស់អារម្មណ៍របស់ពួកគេឲ្យរួបរួមគ្នាសាមគ្គីគ្នាធ្វើយ៉ាងណាការពារប្រទេសជាតិខ្លួននិងមាតុភូមិជាទីស្រឡាញ់របស់ខ្លួនមួយនេះកុំឲ្យធ្លាក់ក្នុងប្រវត្តិសាស្ត្រដ៏ជូរចត់នោះម្ដងទៀតសរុបមកវិញអ្វីដែលជាលក្ខណៈពិសេសរបស់មនុស្សដែលមានលើសពីសត្វនោះគឺភាសាហើយភាសានេះហើយដែលធ្វើឲ្យមនុស្សមានលក្ខណៈពិសេសលើសសត្វមួយទៀតគឺការខ្វល់ខ្វាយបារម្ភពីជីវិតទៅថ្ងៃអនាគត